A senior Cambodian official has said that cooperation with China is essential for helping protect critically endangered Mekong River Irrawaddy dolphins in Cambodia. The Mekong River Irrawaddy dolphins have been listed as critically endangered on the International Union for Conservation of Nature Red List of Threatened Species since 2004. សត្វផ្សោតទន្លេមេគង្គត្រូវបានចាត់ទុកជារតនសម្បត្តិជាតិមានជីវិតដ៏ពិសិដ្ឋដោយរាជរដ្ឋាភិបាលនៃប្រទេសកម្ពុជាយើងពីព្រោះថាសត្វផ្សោតបាននឹងកំពុងដើរតួនាទីសំខាន់នៅក្នុងការទាញយកអ្នកទេសចរកាលពីឆ្នាំ2015ចំនួនប៉ាន់ប្រមាណសរុបនៃសត្វផ្សោតក្នុងទន្លេមេគង្គមានប្រមាណតែ80ក្បាលទេហើយចំនួននេះត្រូវបានស្ដារឡើងវិញរហូតដល់92ក្បាលនៅក្នុងឆ្នាំ2017ហើយនៅក្នុងឆ្នាំ2020យើងអាចរក្សាបាននៅស្ថិរភាពនៃចំនួនសរុប89ក្បាលយើងសពថ្ងៃយើងមានទំនាក់ទំនងល្អជាមួយនឹងវិទ្យាស្ថានមួយដែលមានឈ្មោះថា Institute of Hydrobiology Center Hydrobiology នៅក្នុងប្រទេសចិនដែលវិទ្យាស្ថាននេះបាននឹងកំពុងធ្វើការស្រាវជ្រាវនឹងការពារសត្វផ្សោត Yangtze ភាសាអង់គ្លេសហៅថា Yangtze finless porpoise គឺជាប្រភេទសត្វផ្សោតម្យ៉ាងអត់មានព្រុយខ្នងទេដែលមានរស់នៅក្នុងទន្លេ Yangtze អ្នកជំនាញមកពីវិទ្យាស្ថាននេះតែងតែផ្ដល់នៅការគាំទ្រផ្នែកបច្ចេកទេសខ្ញុំលើកឧទាហរណ៍ដូចជាបណ្ដាឆ្នាំកន្លងមកអ្នកជំនាញមកពីវិទ្យាស្ថាន Hydrobiology នៅប្រទេសចិនហ្នឹងគាត់បានមកចូលរួមនិងផ្ដល់នៅបទបង្ហាញអំពីបទពិសោធន៍ហើយនិងរបៀបនៃការស្រាវជ្រាវតាមបែបវិទ្យាសាស្ត្រទំនើបជូនដល់អ្នកជំនាញនៃប្រទេសកម្ពុជាយើងហៅថាវិទ្យាស្ថានស្រាវជ្រាវជលផលទឹកសាបដែលយើងនិយាយកាត់ថា FFRC នៃ The Chinese Academy of Fishery Science គឺគាត់បានកំពុងគាំទ្រដល់រដ្ឋបាលជលផលនៅក្នុងការធ្វើការស្រាវជ្រាវទៅលើសត្វផ្សោតហើយនឹងត្រីនៅតាមដងទន្លេមេគង្គនៅក្នុងប្រទេសកម្ពុជាហ្នឹងហើយដែលគម្រោងនេះបាននឹងកំពុងអនុវត្តតាំងពីឆ្នាំ2020មកម្ល៉េះ